อรุณสู้สได้ลูกสไลในนิงกัญญาออกคนแพะกระไดเพียบระบลูกเนี่ยได้บานเบาสดับกรรมวิธีปรมินวิชุบรังอันตรายจิต AFE เนื้อไปนี้มองประปีเปิดกรรมวิธีปรมินโดยส้นเมษากระทรวงการบริหารกัมพูชีจึงกำหนดตู้เจียทำไมมาดองเทียจมพูปัญหาพรมแดนกัมพูชีเวียดนามลูกกำสุขาถาฉบับองการกู้ตายเป็นเยือเปรรอดเสพียตัวบ้านสกัดปริงฉบับ NGO หายแต่เหมือนต้นกำหนดไงพิเพศาอนุมัติทีนี้เกี่ยกันดาสหรัฐอเมริกสำหรับยาเรศาอัตรากำนันกูสันองการ OMS จงอลมุกเรคังขบงปีกามือสราเมรุมชมบุปิเมียส RFIกระทรวงการบริหารกัมพูชีการปิดไงตีดับประปีมิถุนายนมาสมัยบานจึงกำหนดตู้ต่อว่าต่อการประเทศเวียดนามซาจะทำให้มันลงเตียดเจีกำหนดตู้ดัชนารัฐาภิบาลกลุ่มนิกรุงฮันนอยบรรจุการจิตได้ทเวครือสำหรับสร้างซองปโยเทียนเนื้อสกอทุ่มแคดกันดาลปันไดเวียดนามเนื้อแต่บรรทอสร้างซองดาดาลบัดตามกำหนดตู้ต่อว่าจอดไงตีดับประปีมิถุนายนนี้กระทรวงการบริหารกัมพูชีบานบรรเจในขนมกิจประชุมในคณะกรรมการปรุงแดนการปิดไงตีมาภัยบุญในสาขากัมพูชีบานสนาเอาพิกีเวียดนามบรรชุบสำนองนุตหอยปนตายญาโทขัดอ่านยางระบบเวียดนามเนื้อแต่บรรโตสร้างสองหอยสร้างสองตรงตรีทุ่มแทนเตียทองอย่างนายก็ได้รัฐาภิบาลกัมพูชีตัวตุ้ยมรองเตียเอารัฐาภิบาลเวียดนามดอกสลายปัญหานี้เกี่ยวบันตอนอนุประเทศที่มวยรัฐสภาลูกกำสุขาหนึ่งจีอนุประเทศคณะปัสสังครุจิตบานบิมประสาทาสิกได้ปริงฉบับองการกราวรัฐาภิบาลกู้ใต้เป็นเยเปียสันปรัวทากัมพูชีเนื้อเหมือนตอนจำบัดตรการฉบับนี้ในลายเตการลึกลังระบอบลูกกำสุขานี้คือทั่วหลังในขนมจุ่มนุบจุ่มวยองการสังคมซิเวอร์จำนวนดอกการปีประกไงตีดอกปรำปีมิถุนายนสมัยเนื้อวิมินรัฐสภาสมสรับประสาลูกกำสุขาទីមួយគឺយើងគិតថាអានឹងវាមិនទាន់ចាំបាច់ទេបើអាចពជាពេលបានគួរតែពជាសិនយកអាច្បាប់ចាំបាច់យកមកធ្វើមុនហ្នឹងជាចំណុចទី1ចំណុចទី2របស់យើងថាបើសិនជារដ្ឋាភិបាលយល់ឃើញថាចាំបាច់ហើយបង្ហាញពីហេតុផលច្បាស់លាស់យើងគួរតែមានការពិភាក្សាឲ្យបានបើកឲ្យកលំទលាយបើកការពិភាក្សាពង្រៀងហ្នឹងហើយឲ្យមានភាគីពាក់ព័ន្ធហ្នឹងចូលរួមមិនមែនទេចូលរួមគំនិតមិនមែនយើងបើកតែម្ដងបញ្ចូលសិក្ខាសាលាតែមួយផ្លែតមួយថ្ងៃឬម្ដងទេព្រោះនេះរឿងពាក់ព័ន្ធមនុស្សគេសង្គមស៊ីវិលច្រើនហើយប្រតិកម្មច្រើនអន្តរជាតិក៏ច្រើនអញ្ចឹងគួរបើកឲ្យទលាយជាងមុនហើយទី3បើសិនណាជាខាងរដ្ឋសភាឬខាងរដ្ឋាភិបាលថាត្រូវចូលមកហើយបើកសិក្ខាសាលាតែមួយថ្ងៃឬមិនគ្រប់គ្រាន់ទេតំណាងរាជគណៈបក្សសង្គ្រោះជាតិនឹងសហការដើម្បីស្វែងយល់ពីទស្សនៈផ្សេងៗខ្លួនឯងតែម្ដងអ្នកប្រមូលមតិផ្សេងៗដូចជាអញ្ជើញខាងតំណាងសង្គមស៊ីវិលពីអ្នកជំនាញការដើម្បីឲ្យមកបញ្យល់តំណាងរាជគណៈបក្សសង្គ្រោះជាតិពីពាក់ព័ន្ធនឹងចំណុចច្បាប់នេះរដ្ឋសភាជាតិកម្ពុជាទើបតែទទួលបានសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនេះត្រូវបានរាជរដ្ឋាភិបាលបញ្ជូនទៅកាន់រដ្ឋសភាបន្ទាប់ពីការសម្រួលមាត្រាសំខាន់ៗចំនួន2យ៉ាងណាក៏ដោយរដ្ឋសភានៅមិនទាន់អាចបញ្ជាក់ការបដិឆេទនៃការរៀបចំសិក្ខាសាលាពិគ្រោះយោបល់ព្រមទាំងពិភាក្សាអនុម័តលើសេចក្តីព្រាងច្បាប់នេះជាផ្លូវការនៅឡើយទេអមរជនាជូនព័ត៌មានសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលត្រូវបានបញ្ជូនទៅដល់រដ្ឋសភាជាតិហើយនៅរសៀលថ្ងៃអង្គារទី16ខែមិថុនាអ្នកនាំពាក្យរដ្ឋសភាជាតិលោកឈៀងវុនមិនបានបញ្ជាក់ប្រាប់អំពីការបរិច្ឆេទដែលរដ្ឋសភានឹងរៀបចំឲ្យមានសិក្ខាសាលាពិគ្រោះយោបល់ឬការបរិច្ឆេទនៃការពិភាក្សាអនុម័តជាផ្លូវការលើសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនេះទេបើតាមអ្នកនាំពាក្យរូបនេះមានការងារច្រើនណាស់ដែលរដ្ឋសភាចាំបាច់ត្រូវធ្វើបន្ទាប់ពីសេចក្តីព្រាងច្បាប់នេះត្រូវបានបញ្ជូនទៅដល់រដ្ឋសភាក្នុងនោះគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានឹងបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅកាន់គណៈកម្មការជំនាញដើម្បីសិក្សាស្រាវជ្រាវព្រមទាំងផ្ដល់យោបល់ជាមុនសិនហើយក្រោយពីនោះនឹងមានការពិភាក្សាជាមួយរដ្ឋាភិបាលមុននឹងរៀបចំឲ្យមានសិក្ខាសាលាពិគ្រោះយោបល់ជាមួយភាគីពាក់ព័ន្ធផ្សេងទៀតគួររំលឹកជូនថាសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលតាក់តែងឡើងដោយក្រសួងមហាផ្ទៃនេះរួមមាន9ជំពូកនិង39មាត្រាហើយវាត្រូវបានទីស្តីការគណៈរដ្ឋមន្ត្រីពិភាក្សានិងអនុម័តកាលពីថ្ងៃទី5ខែមិថុនាកន្លងទៅមុននឹងទៅដល់ដៃរដ្ឋសភារដ្ឋាភិបាលបានលុបចោលមាត្រាចំនួន2និងកែសម្រួលមាត្រាចំនួន2ទៀតកំណែប្រែចុងក្រោយនៃសេចក្តីព្រាងច្បាប់នេះ
គឺមិនចាំបាច់តម្រូវឲ្យអង្គការសមាគមជាតិនិងអន្តរជាតិចុះបញ្ជីឡើងវិញនៅក្រសួងហាផ្ទៃនិងក្រសួងការបរទេសទៀតទេមានន័យថាអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិមានជាង 4000 ដែលចុះបញ្ជីរួចរាល់នៅក្រសួងទាំងពីរអាចបំពេញបេសកកម្មការងាររបស់ខ្លួនដដែលរីឯមេត្រាដែលបានចែងពីការធ្វើរបាយការណ៍ប្រចាំឆ្នាំរបស់អង្គការសង្គមស៊ីវិលវិញក៏មិនត្រូវឲ្យធ្វើរបាយការណ៍មកកាន់ក្រសួងមហាផ្ទៃទៀតដែរប៉ុន្តែក្រសួងមហាផ្ទៃបានស្នើសុំច្បាប់ចម្លងមួយនៃរបាយការណ៍ប្រចាំឆ្នាំដែលអង្គការទាំងនោះបានផ្ញើទៅកាន់ប្រទេសម្ចាស់ជំនួយតែប៉ុណ្ណោះក្រមសហជីពនិងអង្គការសង្គមស៊ីវិលមួយចំនួនបានយកឱកាសនៃការទស្សនាការប្រកួតកីឡាបាល់ទាត់ការពាររាត្រីថ្ងៃទី16មិថុនាធ្វើជាយុទ្ធនាការប្រឆាំងនឹងសេចក្តីព្រាងច្បាប់ស្តីពីសហជីពនិងសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលពួកគេបានលើកបដាជាច្រើនដែលមានសរសេរថានិយាយទេច្បាប់សហជីពសមាគមនិងអង្គការលោកម៉ៃតូឡាអគ្គលេខាធិការរងនិងជាអ្នកនាំពាក្យសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានចាត់ទុកថាជាសកម្មភាពខុសច្បាប់ដែលអាជ្ញាធរឬអ្នករៀបចំការប្រកួតគួរតែត្រូវបានហាមឃាត់ដែលឡែកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់នឹងយកសត្វកណ្ដោមកហាត់ក្លិនដើម្បីរកគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនេះគឺជាដំណឹងដ៏គួរឲ្យភ្ញាក់ផ្អើលមួយសម្រាប់ប្រទេសកម្ពុជាលោកហេងរតនានាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាបានបញ្ជាក់ថាសត្វកណ្ដោទាំងនោះមិនមែនយកចេញពីព្រៃនោះទេពូគឺជាកណ្ដោដែលយកមកពីមន្ទីរពិសោធន៍លោកហេងរតនាបានបន្តថាមុននឹងប្រតិបត្តិការនេះចាប់ផ្ដើមគេនឹងសិក្សាឲ្យបានច្បាស់លាស់ជាមុនសិនសូមស្ដាប់ប្រសាសន៍របស់លោកដូចតទៅពួកកដោមិនមែនកដោចាប់ពីព្រៃគឺកដោចេញពីបន្ទប់ពិសោធន៍គេមកពីមន្ទីរពិសោធន៍តែម្ដងគឺគ្រប់គ្រងដោយមន្ទីរពិសោធន៍នៅតាន់សានីហើយនៅប្រទេសអាហ្វ្រិកហើយសត្វកដោនេះធ្លាប់បានចេញទៅប្រតិបត្តិការមានក្រុមប្រតិបត្តិការនៅប្រទេសតាន់សានីហ្នឹងនៅប្រទេសម៉ូហ្សាំប៊ិកនិងនៅប្រទេសថៃពីមុនមកយើងទៅរៀបចំចាប់ផ្ដើមពូកដោទៅមកដល់ក្នុងរង្វង់ខែ4ខែ5នេះហើយយើងត្រៀមនឹងធ្វើតេស្តយើងឲ្យវឹកវើអ្នកកាន់កដោនោះហើយនឹងបន្តមកយើងធ្វើតេស្តបាទដោយសារសត្វកដោមានលក្ខណៈពិសេសត្រង់ថាពូកែហាត់ក្លិនយើងយកការហាត់ក្លិនរបស់សត្វកដោនោះដើម្បីជាវិធីសាស្ត្រក្នុងការរកគ្រាប់មីននិងយុទ្ធភ័ណ្ឌតាមទុកហ្នឹងពលករខ្មែរចំនួន230នាក់ដែលនៅប្រទេសឥណ្ឌូនេស៊ីនឹងវិលមកកាន់កម្ពុជាវិញនៅថ្ងៃទី18មិថុនានេះតាមជើងហោះហើរផ្សេងៗគ្នាអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាការវិលត្រឡប់មកដល់កម្ពុជាវិញនេះគឺបន្ទាប់ពីមានការសម្រួលជាមួយនឹងសម្ព័ន្ធក្រុមហ៊ុនតំណាងភាគីម្ចាស់ទូកនេសាទថៃក្រុមហ៊ុនទាំងនេះថែមទាំងបានដោះស្រាយប្រាក់បៀវត្សដល់ពលករខ្មែរថែមទៀតផងសហភាពអឺរ៉ុបនិងរដ្ឋសមាជិករបស់ខ្លួននៅថ្ងៃទី17មិថុនាម្សិលមិញបានដាក់ចេញនូវរបៀបវារៈសម្រាប់យុទ្ធនាការសហភាពអឺរ៉ុបដើម្បីលើកកម្ពស់ការយល់ដឹងអំពីសន្និសីទលើកទី21នៃភាគីហត្ថលេខីស្តីពីការប្រែប្រួលអាកាសធាតុហៅកាត់ថា COP21 សន្និសីទនេះនឹងធ្វើឡើងនៅថ្ងៃទី31វិច្ឆិកាដល់ថ្ងៃទី11ធ្នូចុងឆ្នាំ2015នៅទីក្រុងប៉ារីសដែលមានគោលបំណងសម្រាប់ឲ្យបានជោគជ័យជាចម្បងមួយចំនួននៅក្នុងយុទ្ធនាការសកលឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុប្រតិដាលំអិតព័ត៌មាននេះប្រធានបទនៃយុទ្ធនាការការទូតស្តីពីការប្រែប្រួលអាកាសធាតុនេះគឺយើងត្រូវចាប់ផ្ដើមឥឡូវនេះយុទ្ធនាការនេះរួមមានការប្រកួតប្រជែងរូបថតដែលផ្ដោតទៅលើការប្រែប្រួលអាកាសធាតុដែលនឹងត្រូវចាប់ផ្ដើមពីថ្ងៃនេះតទៅកម្មវិធីនេះត្រូវបានដាក់ចេញបន្ទាប់ពីដាក់ឲ្យដំណើរការកម្មវិធីទូរស័ព្ទការរាប់ថយក្រោយចំនួន100ថ្ងៃមុនដល់ថ្ងៃសន្និសីទលើកទី21នៃភាគីហត្ថលេខីស្តីអំពីការប្រែប្រួលអាកាសធាតុដែលនឹងត្រូវចាប់ផ្ដើមពីថ្ងៃទី21ខែសីហាខាងមុខនេះតទៅលោកហ្សង់ឈ័រកូតាំងឯកអគ្គរដ្ឋទូតនៃសហភាពអឺរ៉ុបប្រចាំកម្ពុជាបានមានប្រសាសន៍ថាក្នុងនាមជាដៃគូឈានមុខគេរបស់កម្ពុជាសហភាពអឺរ៉ុបគាំទ្រកម្ពុជានៅក្នុងការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុនិងកាត់បន្ថយការប្រឈមនឹងគ្រោះមហន្តរាយនេះគឺជាមូលហេតុដែលប្រតិភូសហភាពអឺរ៉ុបនិងបណ្ដាស្ថានទូតនៃរដ្ឋជាសមាជិករបស់ខ្លួនចាប់ផ្ដើមដៃគូជាមួយនឹងប្រជាជនកម្ពុជាក្នុងការបើកយុទ្ធនាការការទូតអំពីអាកាសធាតុក្រោមប្រធានបទយើងត្រូវចាប់ផ្ដើមឥឡូវនេះ
លោក Jean François Cotin ក៏បានបន្ថែមទៀតថាការប្រកួតប្រជែងរូបថតនឹងជួយលើកទឹកចិត្តដល់បុគ្គលម្នាក់ៗនៅក្នុងប្រទេសកម្ពុជាឲ្យចាប់ផ្ដើមសកម្មភាពរបស់ខ្លួននៅក្នុងការឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនិងបង្ហាញទៅកាន់ពិភពលោកថាកម្ពុជាចាប់ផ្ដើមឥឡូវនេះសូមបញ្ជាក់ថាការចូលរួមប្រកួតប្រជែងរូបថតនឹងត្រូវផុតកំណត់ត្រឹមថ្ងៃទី17សីហាហើយការប្រគល់រង្វាន់នឹងត្រូវធ្វើឡើងនៅថ្ងៃសុក្រទី21សីហាដែលជាថ្ងៃដាក់ឲ្យដំណើរការកម្មវិធីរាប់ថយក្រោយចំនួន100ថ្ងៃមុនដល់សន្និសីទលើកទី21ឬក៏ជាភាសាអង់គ្លេស100 days countdown to COP21 យើងផ្ដើមព័ត៌មានអន្តរជាតិនៅសហរដ្ឋអាមេរិកកាលពីថ្ងៃពុធម្សិលមិញធានាគារកណ្ដាលអាមេរិកបានសន្និដ្ឋាននៅក្នុងកិច្ចប្រជុំគោលនយោបាយហិរញ្ញវត្ថុនិងសម្រាប់រក្សាអត្រាកំណើនគោលឲ្យនៅដដែលប៉ុន្តែបានកំណត់ដំណាក់កាលសម្រាប់ការបង្កើនអត្រាការប្រាក់គោលនៅចុងឆ្នាំ2015នេះហើយសម្បត្តិលម្អិតព័ត៌មាននេះក្នុងការសម្រេចរក្សាអត្រាការប្រាក់គោលឲ្យនៅដដែលនេះលោកស្រី Janet Yellen ប្រធានក្រុមប្រឹក្សាភិបាលធនាគារកណ្ដាលអាមេរិកបានមានប្រសាសន៍ថានៅក្នុងចន្លោះពេលដ៏យូរមួយនារយៈកាលជាច្រើនឆ្នាំកន្លងមកនេះពិតណាស់ថាយើងមានការរីកចម្រើនយ៉ាងច្រើននៅក្នុងដំណើរឆ្ពោះទៅរកគោលដៅរបស់យើងនៃការបង្កើតការងារជាអតិបរមាតែបើទោះជាមានការរីកចម្រើនច្រើនអន្លើនៅក្នុងគោលដៅនេះក៏ពិតមែនគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុនៃធនាគារកណ្ដាលសហរដ្ឋអាមេរិកចង់ឃើញមានការរីកចម្រើនថែមទៀតសិនមុននឹងដំឡើងអត្រាការប្រាក់នេះគូរំលឹកថាអន្តរាគមន៍ចុងក្រោយគេបង្អស់លើអត្រាការប្រាក់គោលរបស់អាមេរិកគឺតាំងពីខែមិថុនាឆ្នាំ2006មកម្លេះពលគឺនៅពេលដែលសេដ្ឋកិច្ចរបស់អាមេរិកកំពុងជួបបញ្ហាហើយដែលមួយឆ្នាំក្រោយមកគឺជាការចាប់ផ្ដើមនៃការធ្លាក់ចុះអត្រាការប្រាក់នៅខណៈពេលនៃវិបត្តិអចលនទ្រព្យបន្ទាប់មកអត្រាការប្រាក់នេះធ្លាក់ដល់តម្លៃ0នៅចុងឆ្នាំ2008រយៈកាលនៃការស្លន់ស្លោពីវិបត្តិហិរញ្ញវត្ថុចាប់ពីពេលនោះមកអត្រាការប្រាក់នេះលែងងើបមកវិញរហូតក៏ប៉ុន្តែនៅឆ្នាំ2015នេះអស់ជាច្រើនខែមកហើយដែលតំណាងធនាគារកណ្ដាលបានអះអាងថាវាដល់ពេលដែលត្រូវធ្វើប្រក្រតីកម្មលើគោលនយោបាយរូបិយវត្ថុហើយតែការអនុវត្តនៃឆន្ទៈនេះចេះតែពន្យាដោយសារតួលេខនៃកំណើនមិនសមប្រកបនៅក្នុងឆមាសទី1នៃឆ្នាំ2015តាមការទស្សន៍ទាយចំណែកមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ឯណោះវិញបានអំពាវនាវឲ្យធនាគារកណ្ដាលរងចាំដល់ឆ្នាំ2016សិនដើម្បីបង្កើនអត្រាការប្រាក់នេះព្រោះខ្លាចថាការនេះអាចនឹងនាំឲ្យមានអស្ថិរភាពហិរញ្ញវត្ថុជាពិសេសនៅក្នុងប្រទេសកំពុងរីកចម្រើនបន្ថែមលើភាពមិនច្បាស់លាស់ដែលបង្កឡើងដោយវិបត្តិនៅប្រទេសក្រិកទោះជាយ៉ាងណាអ្នកវិភាគសេដ្ឋកិច្ចភាគច្រើនបានរំពឹងថានៅខែកញ្ញាខាងមុខនេះនឹងមានការដំឡើងអត្រាការប្រាក់នេះនាកិច្ចប្រជុំធនាគារកណ្ដាលអាមេរិកគឺស្របទៅនឹងអ្វីដែលលោកស្រី Janet Yellen បានឆ្លើយនៅក្នុងសន្និសីទសារព័ត៌មានដែលទើបនឹងបិទបញ្ចប់នៅប៉ុន្មានម៉ោងមុននេះថាការដំឡើងអត្រាការប្រាក់គ្រោងនឹងធ្វើនៅចុងឆ្នាំ2015ហើយនឹងធ្វើឡើងជាដំណាក់ៗប្រទេសចិននិងអូស្ត្រាលីកាលពីថ្ងៃពុធម្សិលមិញបានចុះហត្ថលេខាលើមហាកិច្ចព្រមព្រៀងដោះដូរពាណិជ្ជកម្មដោយសេរីរវាងគ្នាពិធីចុះហត្ថលេខានេះត្រូវបានធ្វើឡើងនៅក្នុងទីក្រុងកង់បេរ៉ាប្រទេសអូស្ត្រាលីរវាងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអូស្ត្រាលីនិងសមាភាគីចិនអ្វីដែលជាការគួរឲ្យកត់សម្គាល់មហាកិច្ចព្រមព្រៀងដោះដូរដោយសេរីបានធ្វើឡើងបន្ទាប់ពីចិននិងអូស្ត្រាលីបានជួបជជែកតថ្លៃគ្នាយ៉ាងតឹងតែងអស់រយៈពេល10ឆ្នាំលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីតូនីអាបតបានចាត់ទុកថ្ងៃចុះហត្ថលេខានេះថាគឺជាថ្ងៃប្រវត្តិសាស្ត្រនៃការពង្រីកទំនាក់ទំនងរវាងចិននិងអូស្ត្រាលីអង្គការសុខភាពពិភពលោកហៅកាត់ថា OMS កាលពីថ្ងៃពុធទី17មិថុនាបានដំឡើងសម្លេងដាក់ខ្លាំងដល់រដ្ឋាភិបាលកូរ៉េខាងត្បូងថាមិនបានចាត់វិធានការខ្លាំងក្លានៅក្នុងការប្រឈមមុខនឹងការឆ្លងមេរោគរាតត្បាតផ្លូវដង្ហើមមជ្ឈមបូព៌ា MERS ឬអង់គ្លេសហៅថា MERSហើយ OMS បានកត់សម្គាល់ឃើញពីកង្វះសមត្ថភាពរបស់មន្ត្រីសុខាភិបាលកូរ៉េខាងត្បូងលើមេរោគ MERS ដែលឆ្លងមកពីប្រទេសអារ៉ាប៊ីសាអូឌីតប្រតិកម្មខ្លាំងៗរបស់ OMS បានធ្វើឡើងនៅចំពេលដែលមេរោគដង្ហើមមជ្ឈមបូព៌ាមួយនេះទើបតែបានសម្លាប់ប្រជាជនកូរ៉េខាងត្បូងម្នាក់ទៀតនៅថ្ងៃពុធម្សិលមិញគួយគុណធីរ៉ាលំអិតព័ត៌មាននេះគិតតាំងពីថ្ងៃទី20ឧសភាមកពលតាំងពីមានអ្នកជំងឺជនជាតិកូរ៉េត្បូងម្នាក់បានវិលត្រឡប់ពីប្រទេសអារ៉ាប៊ីសាអូឌីតវិញមកមេរោគផ្លូវដង្ហើមមជ្ឈមបូព៌ា MERS បានសម្លាប់មនុស្ស20នាក់និងមានអ្នកឆ្លងចំនួន162នាក់នៅក្នុងទឹកដីកូរ៉េខាងត្បូងទឹកដីកូរ៉េខាងត្បូងដែលកំពុងទទួលរងគ្រោះថ្នាក់ដោយមេរោគនេះខ្លាំងជាងគេបន្ទាប់ពីប្រទេសអារ៉ាប៊ីសាអូឌីតដែលគិតតាំងពីឆ្នាំ2012មកមានអ្នកឆ្លងជាង950នាក់និងអ្នកស្លាប់412នាក់
អង្គការសុខភាពពិភពលោកបានទាញសញ្ញាសន្យដោយបានអំពាវនាវឲ្យពិភពលោកមានការប្រយ័ត្នប្រយែងដោយធ្វើយ៉ាងណាកុំឲ្យស្ថានភាពធ្លាក់ជ្រុលហួសដោយនៅកូរ៉េខាងត្បូងប្រឈមនឹងមេរោគមានេះគណៈកម្មាធិការ OMS បានបើកកិច្ចប្រជុំបន្ទាន់មួយនៅក្នុងទីក្រុងយូណេប្រទេសស្វីសលោក Fukuda អគ្គនាយករង OMS ទទួលបន្ទុកសន្តិសុខសុខភាពបានថ្លែងនៅក្នុងសន្និសីទកាសែតថាវត្តមានមេរោគមាបានធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលនៅកូរ៉េត្បូងដែលជាហេតុធ្វើឲ្យរដ្ឋាភិបាលមានការយឺតយ៉ាវក្នុងការទប់ស្កាត់អង្គការ OMS ដែលទើបបញ្ជូនបុគ្គលិកមួយក្រុមទៅកាន់កូរ៉េត្បូងបានលើកឡើងពីកង្វះចំណេះដឹងរបស់បុគ្គលិកសុខាភិបាលឯកជននិងរដ្ឋនៅកូរ៉េត្បូងទាក់ទងនឹងមេរោគមាព្រមទាំងកង្វះវិធានការបង្ការឆ្លងនៅក្នុងមន្ទីរពេទ្យករណីកង្វះវិធានការបង្ការនេះក៏ត្រូវបានលើកឡើងដោយក្រុមអ្នកជំនាញដែលពិសេសការដែលទុកបណ្ដោយឲ្យអ្នកជំងឺអាចទាក់ទងជាមួយអ្នកផ្សេងនៅក្នុងបរិវេណមន្ទីរពេទ្យនៅដើមសប្តាហ៍នេះលោកស្រីប្រធានាធិបតីកូរ៉េត្បូងប៉ាក់គុនហឺបានគូបញ្ជាក់ថាគេមិនគួរណាបង្កើតឲ្យមានបរិយាកាសស្លន់ស្លោខ្លាំងនៅក្នុងចំណោមមហាជនទូទៅទេតែសម្ដីរបស់លោកស្រីប៉ាក់គុនហឺត្រូវបានកាសែតក្នុងស្រុកមួយចោទពីបទបានមើលស្រាលលើមេរោគមាយោងតាម OMS នៅមិនទាន់មានថ្នាំវ៉ាក់សាំងសម្រាប់ការពារមេរោគមាទេនឹងថាអត្រាមរណៈរបស់មេរោគផ្លូវដង្ហើមមួយនេះមានប្រមាណជា 35%រដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងនឹងធ្វើដំណើរទស្សនកិច្ចជាលើកដំបូងទៅកាន់ប្រទេសជប៉ុននៅក្នុងសប្តាហ៍នេះគិតចាប់តាំងពីលោកឡើងកាន់តំណែងមកនេះបើតាមការឲ្យដឹងពីប្រព័ន្ធផ្សព្វផ្សាយរបស់ជប៉ុនដំណើរទស្សនកិច្ចនេះគឺធ្វើឡើងនៅក្នុងឱកាសដែលប្រទេសទាំងពីរប្រារព្ធខួប50ឆ្នាំនៃចំណងការទូតរវាងគ្នាបើទោះបីជាបច្ចុប្បន្ននេះប្រទេសទាំងពីរស្ថិតនៅក្នុងស្ថានភាពតានតឹងក៏ដោយលោករដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងនឹងជួបសមាភាគីជប៉ុននៅថ្ងៃអាទិត្យហើយលោកទាំងពីរនឹងជជែកអំពីបញ្ហាទាសករផ្លូវភេទរបស់ទាហានជប៉ុនក្នុងអំឡុងសង្គ្រាមលើកលោកទី2ប្រទេសជប៉ុនកាលពីថ្ងៃម្សិលមិញក៏បានព្រមានចិនអំពីការពង្រីកដែនកោះនៅក្នុងដែនទឹកចំនួនសមុទ្រចិនខាងត្បូងថាមិនបានធ្វើឲ្យចិនក្លាយជាម្ចាស់តំបន់ទំនាស់នោះទេជប៉ុនបានព្រមានបែបនេះបន្ទាប់ពីក្រុងប៉េកាំងបានប្រកាសថាខ្លួនជិតបញ្ចប់ការសាងសង់កោះសម្ព័ន្ធនិមិត្តដ៏ចម្រូងចម្រាសហើយនៅរុស្ស៊ីនៅឆ្នាំនេះនឹងបំពាក់កាំជ្រួចមីស៊ីលប៉ារ៉ាម៉ាណូអន្តរជាតិធុនថ្មីចំនួន40ដើមឲ្យកងទ័ពរបស់ខ្លួនសេចក្តីថ្លែងការណ៍នេះដែលបានធ្វើឡើងដោយលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin នៅក្នុងពិធីសម្ពោធវេទិកាយោធាបច្ចេកទេសអន្តរជាតិក្រោមឈ្មោះថាកងទ័ពឆ្នាំ2015កម្មវិធីនេះបានញ៉ាំងឲ្យប្រចាំលោកព្រួយបារម្ភនឹងផ្ទុះឡើងប្រតិកម្មតិចទៀនបន្ទាត់នយោបាយក្រុងមូស្គូដែលគេសន្និដ្ឋានថាជាយោធានិយមស្ដាប់កែវចយាលំអិតព័ត៌មាននេះថ្ងៃ16មិថុនាលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin បានអញ្ជើញទៅសម្ពោធវេទិកាយោធាបច្ចេកទេសអន្តរជាតិក្រោមឈ្មោះថាកងទ័ពឆ្នាំ2015ចូលរួមដោយ75ប្រទេសនៅលើផ្ទៃដី 5000 ហិកតាឯបូរីគូប៊ីនកាចម្ងាយ67គីឡូម៉ែត្រប៉ែកនិរដីពីរដ្ឋធានីមូស្គូគួរនិយាយថាកម្ពុជាយើងតំណាងដល់គណៈប្រទេសភូជាន់ខ្ពស់នៃក្រសួងការពារជាតិថ្លែងក្នុងពិធីនោះលោកពូទីនបានប្រកាសទាំងនាំឲ្យគេភ្ញាក់ផ្អើលថាកងទ័ពរុស្ស៊ីក្នុងឆ្នាំ2015នេះនឹងបំពាក់ដោយកាំជ្រួចមីស៊ីលប៉ារ៉ាម៉ាណូអន្តរជាតិធុនថ្មី40ដើមដោយគូបញ្ជាក់ថាមីស៊ីលទាំងនេះសុទ្ធតែអាចហោះដោយពុះពារជំនះយ៉ាងងាយលើរាល់ឧបសគ្គណាក៏ដោយបង្កើតឡើងនៅលើផ្លូវហោះរបស់វាដោយប្រព័ន្ធខែលមីស៊ីលប្រឆាំងមីស៊ីលដែលសហរដ្ឋអាមេរិកកំពុងបង្កើតឡើងនៅអឺរ៉ុបខាងកើតត្រង់តំបន់ជាប់នឹងព្រំដែនរុស្ស៊ីជាការកត់សម្គាល់ពាក្យថាអន្តរជាតិគឺមានន័យថាមីស៊ីលអាចហោះទៅចម្ងាយមិនតិចជាង 10,000 គីឡូម៉ែត្រឡើយដែលតាមមតិពួកអ្នកឯកទេសយោធាចេញពីដែនដីរុស្ស៊ីទៅកាន់ដែនដីអាមេរិកនឹងស៊ីពេលតែ26នាទីប៉ុណ្ណោះត្បិតល្បឿនហោះរបស់វាគឺ8គីឡូម៉ែត្រក្នុង1វិនាទីសម្ដីលោកពូទីនបានញ៉ាំងឲ្យបច្ចុប្បន្នលោកព្រួយបារម្ភហើយប្រតិកម្មដោយឥតបង្អែកបង្អង់ឡើយតាមលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក John Kerry អាមេរិកនិងរុស្ស៊ីតាំងពីទសវត្សរ៍ទី90មកតែងធ្វើការងាររួមគ្នាខាងកំទេចឃ្លាំងអាវុធប៉ារ៉ាម៉ាណូគ្មាននរណាចង់ឈានជំហានថយក្រោយទៅកាន់យុគសង្គ្រាមត្រជាក់វិញឡើយនរណាក៏ដោយមិនអាចប្រតិកម្មដោយគ្មានក្តីព្រួយបារម្ភឡើយទល់នឹងសេចក្តីថ្លែងការណ៍បែបនេះរបស់មេដឹកនាំនៃប្រទេសមហាអំណាចប៉ារ៉ាម៉ាណូហើយមិនអាចមិនចិញ្ចឹមគិតឡើយអំពីផលវិបាកដែលនឹងកើតឡើងចំណែកលោកអគ្គលេខាធិការបកសម្ព័ន្ធអូតង់ Jens Stoltenberg ថ្លែងថាវោហារសាស្ត្រយោធានិយមបន្លឺឡើងដោយលោកពូទីនគឺពាំជាប់ដោយគ្រោះថ្នាក់ដោយវានឹងនាំមកនូវអស្ថិរភាពហើយជាចម្លើយបកវិញអូតង់នឹងពង្រីកវត្តមានខ្លួនឲ្យប្រចាំការជាអចិន្ត្រៃយ៍នៅទ្វីបអឺរ៉ុប
យើងបញ្ចប់ព័ត៌មានអន្តរជាតិពីបញ្ហាបរិយាកាសនិងសុខភាពរបស់មនុស្សក្នុងរយៈពេល1ឆ្នាំដោយសារតែសារធាតុពុលក្នុងបរិយាកាសគឺជាឃាតករបានសម្លាប់មនុស្សប្រមាណជាង3លាន2សែននាក់ប៉ុន្តែតាមការសិក្សាស្រាវជ្រាវរបស់ជំនាញបរិស្ថានដែលបានផ្សព្វផ្សាយគេអាចកត់សម្គាល់បានថាមនុស្សអាចកាត់បន្ថយចំនួនមនុស្សស្លាប់មុនអាយុប្រមាណ2លាននាក់ក្នុងរយៈពេល1ឆ្នាំឯណោះប្រសិនបើគេគោរពឲ្យបានខ្ជាប់ខ្ជួននៅបរិមាណសារធាតុពុលនៅក្នុងបរិយាកាសដែលកំណត់ដោយអង្គការសុខភាពពិភពលោកវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៀតលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់វ៉ាសំណកដែលនឹងលើកឡើងពីដល់ពេលដែលសង្គមស៊ីវិលយកកីឡាជាយុទ្ធនាការតស៊ូលើច្បាប់អង្គការបន្ទាប់មកគឺជាទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ញឹមសុផលនៅថ្ងៃនេះសុផលនឹងវិភាគពីការគ្រប់គ្រងកីឡាគ្រប់និន្នាការនយោបាយអាចជាគំរូនៃការរួបរวมគ្នាដើម្បីផលប្រយោជន៍ជាតិបន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលរៀបចំជូនឡើងដោយជាងបុប្ផាដែលនឹងលើកឡើងថាសមាជិកអឺរ៉ុបរុញបន្ទុកដាក់គ្នាក្នុងរឿងទទួលអន្តរប្រវេសន៍ចំណែកឯនីតិទស្សនៈសារព័ត៌មាននៅថ្ងៃប្រហ័សនេះគឺជាការរៀបចំជូនដោយវ៉ាន់សុគន្ធានិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិបទយការបស់អឹមណាវិនដែលនិយាយពីលោកបណ្ឌិតរស់រាវុធដែលបានលើកឡើងថានិស្សិតខ្មែរចូលចិត្តរៀនជំនាញងាយរៀនមិនចង់រៀនជំនាញបច្ចេកទេសទេព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលបានទៅដល់ដៃរដ្ឋសភាហើយកាលពីថ្ងៃទី15មិថុនាកន្លងទៅដើម្បីត្រៀមពិភាក្សាដោយមើលឃើញថាពេលវេលាជិតអស់ទៅហើយក្រុមអង្គការសង្គមស៊ីវិលនិងសហជីពកម្មករមួយចំនួនបានធ្វើយុទ្ធនាការគួរឲ្យភ្ញាក់ផ្អើលមួយកាលពីរាត្រីថ្ងៃ16មិថុនាកន្លងទៅនៅក្នុងពេលដែលមានការប្រកួតបាល់ទាត់រវាងកម្ពុជាប្រកួតជាមួយប្រទេសអាហ្វហ្គានីស្ថានពួកគេបានលើកឡើងបដាប្រឆាំងនឹងសេចក្តីព្រាងច្បាប់នេះមានមតិមួយចំនួនរិះគន់ថាការលើកឡើងនេះគឺមិនគួរយកឱកាសនេះមកលាយឡំគ្នានោះទេប៉ុន្តែក្រុមអង្គការសង្គមស៊ីវិលបានលើកឡើងថាពេលវេលានៅខិតខ្លីដូច្នេះឱកាសណាក៏ដោយក៏អាចធ្វើបានដែរសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ជាករណីលើកទី1នៅកម្ពុជាដែលវិស័យកីឡាបាល់ទាត់ត្រូវបានយកទៅភ្ជាប់ជាមួយនឹងយុទ្ធនាការរបស់ក្រុមអង្គការសង្គមស៊ីវិលនិងសហជីពមួយចំនួននៅកម្ពុជាដើម្បីប្រឆាំងនឹងសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសដែលរដ្ឋាភិបាលទើបតែបានបញ្ជូនទៅកាន់រដ្ឋសភានៅក្នុងសប្តាហ៍នេះលោកម៉ៃតាឡាអគ្គលេខាធិការរងនិងជាអ្នកនាំពាក្យសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានចាត់ទុកករណីនេះថាជាសកម្មភាពខុសច្បាប់ដែលអាជ្ញាធរឬអ្នករៀបចំការប្រកួតអាចហាមឃាត់បានលោកម៉ៃតាឡាបើសិនជាមានការឡើងនៅពួកខ្ញុំអត់បានដឹងពីព្រោះយើងដឹងតែហើយព្រោះខ្ញុំចូលរវល់នៅកន្លែងផ្សេងហើយក៏អត់បានមើលអស់ពីព្រោះមិនដឹងថាការនៅកន្លែងហ្នឹងវាស្តាប់វាធំមនុស្សមក 4-5 នាក់បើសិនជាមានការកាត់ឡើងនៅករណីហ្នឹងអានេះគឺមានន័យថាគឺខុសច្បាប់ហើយបានអ្នករៀបចំមានសិទ្ធិគេហៅថាហាមឃាត់ដកហូតអ្វីដែលអ្នកប្រើប្រាស់គាត់យកព្រឹត្តិការណ៍បាល់ទាត់ហ្នឹងដើម្បីនឹងធ្វើជាជំនាញការដើម្បីបម្រើគេហៅផលគោលបំណងនយោបាយអីមួយសូមបញ្ជាក់ថាក្នុងគណៈដែលមនុស្សជាង 50,000 នាក់កំពុងតែអបអរសាទរនិងលើកទឹកចិត្តដល់កីឡាករកម្ពុជាប្រកួតជាមួយនឹងកីឡាករមកពីប្រទេសអាហ្វហ្គានីស្ថាននៅឯពហុកីឡដ្ឋានជាតិអូឡ িম্প ិកក្នុងវគ្គជម្រុះ World Cup ជុំទី 2 ជើងទី 1ដែលកម្ពុជាបានប្រកួតចាញ់អាហ្វហ្គានីស្ថានក្នុងលទ្ធផល 1-0 នោះសហជីពកម្មកររបស់លោកស្រីយ៉ាងសុផាន់សមាគមធាងថ្នោតរបស់លោកអ៊ីសារ៉ុមនិងអង្គការបណ្ដាញយុវជនកម្ពុជារបស់លោកតឹមម៉ាឡៃរួមជាមួយនឹងសកម្មជនដីធ្លីមកពីសហគមន៍បឹងកក់ផងបានចូលរួមលើកទឹកចិត្តដល់កីឡាករកម្ពុជាហើយឆ្លៀតក្នុងឱកាសនោះពួកគេក៏បានលើកបដាដែលសរសេរថានិយាយថាទេច្បាប់សហជីពសមាគមនិងអង្គការធ្វើបែបនេះគឺដើម្បីបង្ហាញថាក្រុមអង្គការសង្គមស៊ីវិលនិងសហជីពទាំងនេះមិនពេញចិត្តនឹងសេចក្តីព្រាងច្បាប់ទាំងពីរនេះទេសេចក្តីព្រាងច្បាប់ដែលរដ្ឋាភិបាលបានអនុម័តនិងបានបញ្ជូនទៅដល់ដៃរដ្ឋសភានៅក្នុងសប្តាហ៍នេះប៉ុន្តែលោកម៉ៃតាឡាអគ្គលេខាធិការរងនិងជាអ្នកនាំពាក្យសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានបញ្ជាក់ថាតាមច្បាប់បាល់ទាត់ពិភពលោក FIFA គេមិនអនុញ្ញាតឲ្យមានការជ្រៀតជ្រែកខាងផ្នែកនយោបាយឬសកម្មភាពណាមួយដែលផ្ទុយនឹងកីឡានោះទេលោកម៉ៃតាឡាជាទូទៅ
គឺយើងមានកងកម្លាំងកងអីដើម្បីមករក្សាសម្រាប់ស្នប់សន្តិសុខស្អីនៅក្នុងការប្រកួតដូច្នេះហើយបើសិនជាមានកម្មភាពដែលគេហៅបញ្ចេញសារឬក៏ប្រឆាំងស្អីមួយដែលមិនពាក់ព័ន្ធនឹងបាល់ទាត់អានឹងគឺយើងមានសិទ្ធិនៅក្នុងការហាមឃាត់បាទនៅក្នុងការហាមឃាត់មិនឲ្យកាត់ឡើងទេបាទពីព្រោះហ្នឹងយើងមិនអនុវត្តទេយើងក៏ខុសជាមួយនឹងច្បាប់បាល់ទាត់អន្តរជាតិដែរបាទលោកអ៊ីសារ៉ុមប្រធានសមាគមធាងថ្នោតដែលបានចូលរួមនៅក្នុងយុទ្ធនាការនេះយើងអត់មានស្រែកបញ្ចេញសម្លេងផ្ទុយពីអ្វីដែលនៅក្នុងរូបភាពក្នុងគោលបំណងដែលអ្នកទៅចូលរួមជាទូទៅដើម្បីលើកទឹកចិត្តដល់ខាងកីឡាករខាងជាយើងធ្វើការប្រកួតជាមួយនឹងស្ថានភាពហ្នឹងទេយើងមិនទៅយើងស្រែកដោយបងប្អូនអញ្ចឹងដើម្បីលើកទឹកចិត្តដល់ខាងក្រុមកីឡាករយើងប៉ុន្តែយើងទៅនឹងយើងក៏លើកប្រាក់ហ្នឹងដែរដើម្បីបង្ហាញថាយើងមិនពេញចិត្តហើយយើងទាមទារឲ្យរដ្ឋាភិបាលជាពិសេសស្ថាប័នរដ្ឋាភិបាលនេះនៅពេលបានពីវាបានថាច្បាប់នេះឥឡូវនេះបានពន្យាច្បាប់នេះបានចូលទៅនៅដៃក្នុងរដ្ឋាភិបាលហើយចឹងសូមឲ្យបញ្ឈប់មិនត្រូវអនុម័តទៅលើច្បាប់ហ្នឹងទេបាទអ្នកស្រីយ៉ាងសុផាន់ប្រធានសម្ព័ន្ធសហជីពកម្ពុជាកាលពីម្សិលមិញហ្នឹងយើងលើកជាបដាដែលមានសរសេរនៅក្នុងបដាហ្នឹងយើងដាក់ពាក់ព័ន្ធជាមួយយើងនិយាយថាទេចំពោះច្បាប់សហជីពក៏ដូចជាច្បាប់ NGO law អញ្ចឹងណាហើយនឹងបដាមួយទៀតយើងបដាធំហ្នឹងយើងនិយាយចាំថាក្នុងគោលបំណងបដាទាំងអស់ហ្នឹងគឺមានអត្ថន័យដូចគ្នាទេចាយើងអត់សប្បាយចិត្តហ្នឹងច្បាប់និយាយចាំមានខ្លះជាភាសាអង់គ្លេសមានខ្លះជាភាសាខ្មែរនៅក្នុងបដាហ្នឹងមានយើងធ្វើ logo ហើយយើងសរសេរអក្សរធំថាទេហើយនឹងនិយាយថាទេចំពោះច្បាប់សហជីពនិងច្បាប់សមាគមនិងច្បាប់អង្គការលោកតមឡៃប្រធានបណ្ដាញយុវជនកម្ពុជាហើយដែលយើងបានចូលរួមពីម្សិលមិញមានអង្គការទាក់ទងបញ្ហាសិទ្ធិមនុស្សអង្គការបញ្ហាដីធ្លីបញ្ហាអង្គការធ្វើការទៅលើយុវជនអង្គការធ្វើការទៅលើផ្នែកការងារមួយចំនួនដែលជួបកង្វល់ទៅលើបញ្ហាច្បាប់ដែលរដ្ឋាភិបាលកំពុងតែដាក់ចេញឬក៏ការក្រមអនុម័តនៅពេលឆាប់នេះលោកម៉ៃតូឡាគឺវាអាចនឹងខុសច្បាប់វាប្រឆាំងនឹងលក្ខខណ្ឌការរបស់ FIFA ប្រសិនបើប្រទេសណាមួយបើបុគ្គលណាមួយបដិសេធអ្នកណាមួយមិនឲ្យចូលរួមនៅក្នុងសកម្មភាពបាល់ទាត់នៅក្នុងស្អីគឺផលប្រយោជន៍បាល់ទាត់ទាំងមើលទាំងលេងទាំងស្អីទាំងអីហ្នឹងដោយហេតុផលថាគាត់មាននានាការនយោបាយខុសគ្នាឬក៏ហេតុផលថាគាត់មានជាតិសាសន៍ឬក៏សាសនាឬក៏ស្អីទាំងអស់ហ្នឹងគឺមានថាខុសច្បាប់ហើយបាទលោកអ៊ីសារ៉ុមយើងមើលឃើញថាមិនមែនជាការប្រឆាំងទៅនឹងរូបភាពសកម្មភាពនៃការប្រកួតបាល់ទាត់នេះទេបាទយើងចូលទៅអបអរសាទរដែរគ្រាន់តែយើងបាទក្នុងការដែលយើងបញ្ចេញដោយសារមួយដែលបងប្អូនគួរតែមានការយល់ដឹងទៅនឹងចាប់អារម្មណ៍នឹងកម្មវិធីបាល់ទាត់នេះបាទយើងឃើញថាអ្នកតាមទូរទស្សន៍នៅតាមផ្ទះឋាននេះក៏បានឃើញពីសារមួយដែលខុសពីសារជាទូទៅបាទសម្រាប់ខ្ញុំគិតថាអត់មានការប៉ះពាល់ដល់បងប្អូនទេសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលមាន9ជំពូកនិង39មាត្រាត្រូវបានទីស្តីការគណៈរដ្ឋមន្ត្រីពិភាក្សានិងអនុម័តកាលពីថ្ងៃទី5មិថុនានិងបានបញ្ជូនទៅដល់ដៃរដ្ឋសភាកាលពីរសៀលថ្ងៃទី15មិថុនាកន្លងទៅដើម្បីដាក់ជូនរដ្ឋសភាពិភាក្សានិងអនុម័តប៉ុន្តែមុននឹងទៅដល់ដៃរដ្ឋសភារដ្ឋាភិបាលបានលុបចោលមាត្រាចំនួន2និងកែសម្រួលមាត្រាចំនួន2សំខាន់ៗដើម្បីកាត់បន្ថយការរិះគន់ទៅលើសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនេះក៏ប៉ុន្តែក្រុមអង្គការសង្គមស៊ីវិលនៅតែបន្តរក្សាជំហរដដែលចំណែកឯសេចក្តីព្រាងច្បាប់ស្តីពីសហជីពវិញដែលរហូតមកទល់នឹងពេលនេះនៅមិនទាន់បានបង្ហាញជាសាធារណៈនៅឡើយនោះក៏កំពុងស្ថិតនៅក្នុងដៃរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីត្រៀមអនុម័តមុនពេលបញ្ជូនមកកាន់រដ្ឋសភាផងដែរដូច្នេះគណៈដែលពេលវេលាជិតអស់ទៅហើយនោះក្រុមអង្គការសង្គមស៊ីវិលនិងសហជីពមួយចំនួនបានរិះរកមធ្យោបាយផ្សេងៗដើម្បីតស៊ូមតិប្រឆាំងនឹងសេចក្តីព្រាងច្បាប់ទាំងពីរនេះអ្នកស្រីយ៉ាងសុផាន់ពីព្រោះយើងឃើញថាយើងសរសេរលិខិតជាផ្លូវការយើងបានសរសេរទៅរដ្ឋាភិបាលហើយប៉ុន្តែយើងឃើញថាយើងបានទទួលព័ត៌មានក្រៅផ្លូវការមកវិញថាច្បាប់ហ្នឹងมันមានការកែប្រែទៅតាមសំណើរបស់សហជីពយើងដែលបានដាក់ទៅទីដែលអញ្ចឹងយើងឃើញថាវាហាក់ដូចជាយើងសរសេរលិខិតជាផ្លូវការក៏វាអត់មានប្រយោជន៍ដែលអញ្ចឹងយើងមិនដឹងថារកវិធីសាស្ត្រអីដើម្បីនិយាយមួយរដ្ឋាភិបាលបានណាអញ្ចឹងយើងមានឱកាសនៅពេលការប្រកួត World Cup ជុំទី1ហ្នឹងតែធ្វើនៅក្នុងប្រទេសកម្ពុជាយើងចង់បង្ហាញទៅឲ្យអន្តរជាតិមើលឃើញដែរពីព្រោះយើងឃើញថាមានអ្នកកសែតអីជាច្រើនដែលគាត់បានចូលរួមហើយក៏មានជនបរទេសជាច្រើនដែលគាត់បានចូលរួមនៅក្នុងកម្មវិធី World Cup ហ្នឹងយើងចង់ឲ្យគាត់មើលឃើញថាសហជីព
ក៏ដូចជាកម្មករក៏ដូចជាប្រជាពលរដ្ឋអីអត់សប្បាយចិត្តនឹងក្នុងការប្រើច្បាប់ដោយមានការសរសេរឡើងនៅច្បាប់តែបង្កើតជាច្បាប់ថ្មីដែលមានលក្ខណៈអាថ៌កំបាំងអញ្ចឹងណាអញ្ចឹងយើងអត់សប្បាយចិត្តទេលោកទៅម៉ាឡៃតែទីច្បាប់ហ្នឹងគឺចិត្តមកដល់ហើយអញ្ចឹងមានឱកាសណាច្រើនទៀតដើម្បីបង្ហាញប្រាប់មនុស្សច្រើនបែបនេះទេជាឱកាសមួយដើម្បីឲ្យសារនេះបានទៅដល់មនុស្សដែលមានលក្ខណៈច្រើនអញ្ចឹងហើយក៏ជាឱកាសមួយសម្រាប់ឲ្យរដ្ឋាភិបាលហ្នឹងបានឃើញពេលនេះក៏មានការចាប់ទៅតាមទូតាមកម្មវិធីរបស់សារព័ត៌មានច្រើនអញ្ចឹងវាជាផ្នែកមួយដែលធ្វើឲ្យសារដែលយើងចង់បង្ហាញហ្នឹងដល់រដ្ឋាភិបាលដល់អ្នកជំនាញចិត្តហ្នឹងគាត់ចារណាទៅលើអ្វីដែលពួកយើងបារម្ភលោកអ៊ីសារ៉ុំកន្លងមកយើងបានដាក់ញត្តិគូដល់អង្គការសង្គមស៊ីវិលនឹងជា4អង្គការដែលកម្ពុជាយើងមានយុទ្ធនាការជួបជាមួយនឹងមន្ត្រីស្ថានទូតនានាដែលជាមិត្តរបស់យើងដែលគ្រប់គ្រងចាត់ជំនួយនៅកម្ពុជាក៏ដូចជាខាងស្ថាប័នអង្គការអន្តរជាតិហើយនិងចាត់ជំនួយផងដែរប្រទេសទាំងអស់នោះគឺមានការព្រួយបារម្ភពីការបង្កើតច្បាប់នោះដែរយើងឃើញមានការជោគជ័យខ្លះហើយខ្លះក៏យើងត្រូវរងចាំដែរហើយយើងហាក់ដូចជាឃើញច្បាប់នេះហាក់ដូចជាបង្ខំឲ្យមានការអនុវត្តមែនទែនហើយយ៉ាងហើយបានយើងប្រារព្ធភាពនៃការធ្វើយុទ្ធនាការផ្សេងៗបាទលោកម៉ៃតូឡាអគ្គលេខាធិការរងនិងជាអ្នកនាំពាក្យសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបន្ថែមចង់និយាយថាគឺបាល់ទាត់គឺឯករាជ្យមានន័យថាគឺមិនគេមិនឲ្យគេហៅអ្នកនយោបាយអ្នកអីដែលបាទយកឬក៏គេហៅការរើសអើងហាមឃាត់ឬក៏បដិសេធស្អីអ្នកណាមួយស្អីណាមិនឲ្យមានឱកាសនៅក្នុងបាល់ទាត់មកមើលឬក៏មកលេងមកចូលរួមដោយហេតុផលគេហៅនយោបាយខុសគ្នាឬក៏ពណ៌សម្បល់ខុសគ្នាឬក៏ភេទខុសគ្នាទេបណ្ដាលលោកអំសំអាតមន្ត្រីសិទ្ធិមនុស្សរបស់អង្គការលីកាដូដែលបានទៅទស្សនានិងគាំទ្រកីឡាបាល់ទាត់កម្ពុជានៅរាត្រីនោះនឹងបានឃើញអំពីទស្សនវិជ្ជានៃយុទ្ធនាការនេះបានបង្ហាញការគាំទ្រមិនទាន់យល់យ៉ាងម៉េចទេហើយអាហ្នឹងវាអាស្រ័យទៅលើអ្នកដែលគាត់ចង់បង្ហាញសារទាំងអស់ហ្នឹងតើគាត់គិតថាវាមានទស្សនវិជ្ជាសម្រាប់គាត់ឬអត់ណាបាទពីព្រោះសារទាំងអស់នេះបើសិនជាយើងត្រូវបានផ្សព្វផ្សាយទៅតាមប្រព័ន្ធមេឌៀឬក៏ប្រព័ន្ធ Facebook ផ្សេងៗទៀតទៅក៏វាអាចមានប្រសិទ្ធភាពសម្រាប់ក្រុមគេនឹងផងដែរបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ក្របសម្រាប់បំបត្តិគ្រុនក្តៅបំបត្តិឈឺធ្មេញឈឺក្បាលនិងឈឺចាប់ពេលមករដូវពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេឋានសួគ៌បូកូជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈក្រុមហ៊ុនស៊ីនវិញយូមានកម្មវិធីបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិទេសនាព្រឹត្តិការណ៍កម្ពុជាការរួមគំនិតគ្នាលើកទឹកចិត្តពីសំណាក់ខ្មែរគ្រប់និន្នាការនយោបាយនៅជុំវិញការប្រកួតបាល់ទាត់លក្ខណៈអន្តរជាតិបានធ្វើឲ្យមានការកត់សម្គាល់ថាជាកាយវិការមួយដ៏កម្រដោយសារទី1បង្ហាញពីការលើកកម្ពស់ដល់វិស័យកីឡាទី2បង្ហាញពីសាមគ្គីភាពរវាងខ្មែរនៅក្នុងគោលដៅតែមួយគឺចង់ឲ្យខ្មែរមានកិត្តិយសក៏ប៉ុន្តែបើសម្លឹងឲ្យវែងឆ្ងាយទៅរូបភាពនេះជាសញ្ញាមួយចង្អុលបង្ហាញដល់អ្នកនយោបាយដែលកំពុងប្រជែងអំណាចគ្នាគួរតម្កល់បញ្ហាជាតិជាធំដូចជាករណីការប្រកួតបាល់ទាត់យ៉ាងដូចនេះដែរយើងស្ដាប់ញឹមសុផុសនៅពេលដែលប្រជាជនកម្ពុជាទាំងចាស់ទាំងក្មេងកំពុងចាប់អារម្មណ៍នឹងវិស័យកីឡាជាពិសេសកីឡាបាល់ទាត់ក៏មានការកត់សម្គាល់ផងដែរថាការគាំទ្ររបស់មហាជនសម្រាប់កីឡានៅពេលនេះបានធ្វើឡើងព្រមគ្នាពីក្រុមមនុស្សដែលមាននិន្នាការនយោបាយផ្ទុយគ្នាជាការពិតកីឡាគឺដើម្បីអារម្មណ៍ស្រស់ថ្លាសុខភាពមាំមួនផ្សារភ្ជាប់មិត្តភាពរវាងមនុស្សខុសពណ៌សម្បុរគ្នាកាលពីអតីតកាលចាប់តាំងពីមានការបោះឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិកាលពីឆ្នាំ1993ប្រទេសកម្ពុជានៅចំហាយប្រទាញប្រទង់គ្នាខាងនយោបាយដ៏ខ្លាំងក្លានោះបានចាត់ទុកកីឡាជាធាតុផ្សំបន្ទាប់បន្សំក្នុងសង្គមហើយនយោបាយក៏ជ្រៀតចូលក្នុងវិស័យកីឡាផងដែរសម្រាប់បច្ចុប្បន្នភាពវិស័យកីឡាខ្មែរមើលទៅហាក់មានការរីកចម្រើនគួរសមតែមិនខ្លាំងក្លាណាស់ណានោះទេផ្ទុយទៅវិញអ្នកគាំទ្រទើបមានសន្ទុះកើនឡើងគួរឲ្យកត់សម្គាល់ក្នុងចំណោមអ្នកគាំទ្រកីឡានៅពេលនេះគេសង្កេតឃើញថាមានទាំងក្រុមមនុស្សដែលគាំទ្ររដ្ឋាភិបាលនិងក្រុមមនុស្សដែលគាំទ្របកប្រឆាំង
វាជារឿងដ៏កម្រមួយដែលឃើញក្រុមមនុស្សធ្លាប់តែបែកខ្នងដាក់គ្នាមិនថានយោបាយទេព្រឹត្តិការណ៍សង្គមផ្សេងៗទៀតក៏ដូចគ្នាដែរត្រឡប់ទៅអង្គុយបែរមុខចូលគ្នាស្រែកហូភាសាតែមួយលើកទឹកចិត្តបន់ស្រន់ឲ្យខ្មែរឈ្នះនៅលើពហុកីឡដ្ឋានបាល់ទាត់ដែលផ្ទុកអ្នកគាំទ្រចំណុះជាង 50,000 នាក់មានរាងពងក្រពើតើភាពប្រែប្រួលនៃវិស័យកីឡាខ្មែរជាពិសេសកីឡាបាល់ទាត់វាតាក់ទងទៅនឹងការគាំទ្រពីមហាជនមកពីគ្រប់និន្នាការនយោបាយឬយ៉ាងណាហើយការឆ្លើយតបវិញកីឡាអាចជួយឲ្យចិត្តគំនិតខ្មែរដែលដើរតាមបន្ទាត់នយោបាយខុសគ្នាអាចរួបរวมគ្នាបានទេនៅក្នុងទស្សនៈនៃការអភិវឌ្ឍជាតិតាមក្រឹតក្រមសច្ចានុមត្តិការរួបរวมគ្នាគឺខ្លាំងមិនថាខ្មែរឬជាតិសាសន៍ណានោះទេខ្លាំងទាំងកីឡាខ្លាំងទាំងការអភិវឌ្ឍប្រទេសជាតិតាមរយៈការគាំទ្រកីឡាបាល់ទាត់វគ្គជំរុះឆ្ពោះទៅកាន់ការប្រកួតកីឡាបាល់ទាត់ពិភពលោកឆ្នាំ2018នៅប្រទេសរុស្ស៊ីកាលពីពេលថ្មីៗនេះរវាងក្រុមកម្ពុជានិងប្រទេសដទៃគេសង្កេតឃើញអិសរាជជននិងអ្នកគាំទ្រទាំងក្មេងទាំងយុវជននិងមនុស្សវ័យចំណាស់មកពីគណៈបកនយោបាយប្រឈមគ្នារបស់ខ្មែររួមទាំងអង្គការក្រៅរដ្ឋាភិបាលផងនោះបានបង្ហាញពីគំនិតរួមមួយគឺជាតិនិយមគឺចង់ឲ្យខ្មែរឈ្នះដូចគ្នាតែបើយើងងាកទៅមើលទិដ្ឋភាពនយោបាយវិញអ្នកនយោបាយខ្មែររួមទាំងអ្នកគាំទ្រផងដែរហាក់ដូចជាមិនមានគោលការណ៍រួមគ្នាដើម្បីជាតិមួយខ្លាំងនិងឆ្ពោះទៅមុខនោះទេការបើកឆាកប្រកួតប្រជែងខាងនយោបាយនៅពេលមានបោះឆ្នោតម្ដងមិនសូវផ្ដោតទៅលើគោលគំនិតរួមគ្នាដូចជាទស្សនៈលើវិស័យកីឡាសោះជាការកត់សម្គាល់អ្នកនយោបាយខ្មែរតែងមានគំនិតមិនស្របគ្នាហើយតែងតម្កល់ផលប្រយោជន៍បកធំជាងផលប្រយោជន៍ជាតិករណីប្រាសាទព្រះវិហារដែលខ្មែរត្រូវតទល់ជាមួយថៃកន្លងទៅគណៈបកប្រឆាំងបានគាំទ្រដល់ចំណាត់ការរបស់រដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហាក៏ប៉ុន្តែពេលនោះត្រូវគេមើលឃើញថាសកម្មភាពនានាដែលបកក្រៅរដ្ឋាភិបាលនិងបកដឹកនាំរដ្ឋមិនអាចលះបង់នៅគំនិតកេងចំណេញនយោបាយបានទេគ្រាន់តែបកដឹកនាំរដ្ឋាភិបាលមានតួនាទីផ្លូវការជាងបញ្ហាថ្មីរឿងព្រំដែនជាមួយនឹងប្រទេសវៀតណាមក៏បានបង្ហាញច្បាស់ពីការគាំទ្ររួមគ្នាដែររបស់អ្នកនយោបាយបកប្រឆាំងនៅពេលដែលរដ្ឋាភិបាលខ្មែរផ្ញើកំណត់ទូតទៅកាន់រដ្ឋាភិបាលវៀតណាមសក្ខីកម្មទាំងអស់នេះបង្ហាញគោលដៅតែមួយសំខាន់គឺការជឿជាក់ថាជាការរួមគំនិតគ្នាដើម្បីជាតិពិតប្រាកដលុះត្រាតែទាំងអស់គ្នាកុំគិតពីផលប្រយោជន៍បកដូច្នេះដើម្បីឲ្យខ្មែរមានការរួបរวมគ្នាធ្វើសកម្មភាពក្នុងគំនិតតែមួយលើវិស័យផ្សេងបានដោយយកទស្សនៈយល់ឃើញពីវិស័យកីឡាជាគោលអ្នកនយោបាយខ្មែរក៏ដូចជាអ្នកគាំទ្របន្ទាត់នយោបាយនីមួយៗមានគោលនយោបាយច្បាស់លាស់បណ្ដុះស្មារតីស្រឡាញ់ជាតិជៀសវាងការប្រកាន់ជ្រុលមានតម្លាភាពនិងស្មោះត្រង់ក្នុងការដឹកនាំទោះបកណាឈ្នះក៏ដោយនៅចុងក្រោយនេះវប្បធម៌សន្តានាគឺជាចំណុចចាប់ផ្ដើមដ៏ល្អមួយក៏ប៉ុន្តែមិនអាចដោះស្រាយបានគ្រប់បញ្ហានោះទេលកឹកណាមេដឹកនាំនយោបាយនៅតែមានគំនិតប្រជែងគ្នាខ្លាំងព័ត៌មានជាតិអន្តរជាតិថ្មីប្លែកស៊ីជម្រៅមាននៅវិទ្យុបារាំង RFIទេសនាព្រឹត្តិការណ៍ពិភពលោកចាប់តាំងពីដើមឆ្នាំនេះអ៊ីតាលីបានទទួលជនអន្តោប្រវេសន៍តាមទូកជិត 60,000 នាក់ដែលធ្វើដំណើរចេញពីអាហ្វ្រិកខាងជើងសម្ដៅទៅកាន់អឺរ៉ុបតាមសមុទ្រមេឌីទែរ៉ាណេក្រពោលមុខនឹងបន្ទុកដ៏សែនធ្ងន់នៃជនអន្តោប្រវេសន៍នៅក្នុងទឹកដីរបស់ខ្លួនព្រមជាមួយការមិនរវីរវល់អើពើពីប្រទេសអឺរ៉ុបខាងផ្សេងទៀតអ៊ីតាលីបានគម្រាមអនុវត្តផែនការទី2ដែលនាយករដ្ឋមន្ត្រីអ៊ីតាលីបានប្រមានថានឹងអាចផ្ដល់ផលអាក្រក់ដល់សហភាពអឺរ៉ុបប្រសិនបើប្រទេសជាសមាជិកអឺរ៉ុបនៅតែមិនព្រមចរចាសម្រុះសម្រុងគ្នាដើម្បីជួយសម្រួលការរំលែកទទួលយកជនអន្តោប្រវេសន៍ពីអ៊ីតាលីយើងស្ដាប់បទអត្ថាធិប្បាយរបស់ជាងបុប្ផា
ទីតាំងភូមិសាស្ត្របានធ្វើឲ្យប្រទេសអ៊ីតាលីនិងក្រិចប្រឈមមុខខ្លាំងជាងគេទៅនឹងការហូរចូលកាន់តែច្រើននៃជនអន្តោប្រវេសន៍តាមទូកដែលធ្វើដំណើរចេញពីប្រទេសលីប៊ីហើយនិងទូគីនៅក្នុងរយៈពេល6ខែដើមឆ្នាំនេះមានជនអន្តោប្រវេសន៍ជិត 60000 នាក់ហើយដែលនៅក្នុងនោះមានភាគច្រើនជាជនភៀសខ្លួនស៊េរីហើយនិងអាហ្វ្រិកត្រូវបានអាជ្ញាធរអ៊ីតាលីក៏ដូចជាប្រទេសអឺរ៉ុបផ្សេងទៀតស្រង់ចេញពីសមុទ្រមេឌីទែរ៉ាណេនិងយកទៅដាក់នៅក្នុងទឹកដីអ៊ីតាលីដើម្បីសម្រាលបន្ទុករបស់ប្រទេសក្រិចហើយនិងអ៊ីតាលីគណៈកម្មការអឺរ៉ុបធ្លាប់បានស្នើកម្មវិធីមួយដែលនៅក្នុងនោះសមាជិកអឺរ៉ុបទាំង28ប្រទេសត្រូវទទួលយកជនភៀសខ្លួនស៊េរីហើយនិងអេរីត្រេចំនួន 40000 នាក់ដែលធ្វើដំណើរមកដល់អ៊ីតាលីហើយនិងក្រិចកាលពីខែមេសាកន្លងទៅលើពីនោះគណៈកម្មការអឺរ៉ុបចង់ឲ្យប្រទេសសមាជិកអឺរ៉ុបទទួលផងដែរនៅជនភៀសខ្លួនស៊េរីប្រមាណ 20000 នាក់ផ្សេងទៀតដែលពេលនេះកំពុងតែស្ថិតនៅក្នុងជំរំនៅក្នុងប្រទេសលីបង់ឬក្នុងប្រទេសអ៊ីរ៉ាក់ក៏ប៉ុន្តែផ្ទុយទៅវិញសមាជិកអឺរ៉ុបគឺនៅតែចរចាមិនត្រូវគ្នាពីរឿងទទួលយកជនភៀសខ្លួនឲ្យទៅនៅក្នុងប្រទេសរបស់ខ្លួនកាលពីថ្ងៃអង្គារកន្លងទៅរដ្ឋមន្ត្រីមហាផ្ទៃរបស់ប្រទេសសមាជិកអឺរ៉ុបបានបរាជ័យជាថ្មីដោយមិនអាចនិយាយចុះសម្រុងគ្នាពីចំនួនហើយនិងលក្ខខណ្ឌដែលត្រូវទទួលជនភៀសខ្លួនប្រទេសអង់គ្លេសហើយនិងអ៊ីឡង់បានប្រកាសរួចហើយថានឹងមិនចូលរួមចំណែកនៅក្នុងការទទួលយកជនភៀសខ្លួនដែលស្នើឡើងដោយគណៈកម្មការអឺរ៉ុបទេការបែងចែកជនភៀសខ្លួនទៅឲ្យប្រទេសសមាជិកអឺរ៉ុបនេះគឺធ្វើឡើងដោយមើលទៅលើផលិតផលនៅក្នុងស្រុកសរុបហើយនឹងទៅលើចំនួនមនុស្សគ្មានការងារធ្វើនៅក្នុងប្រទេសនៅក្នុងចំណោមជនភៀសខ្លួន 40000 នាក់បារាំងត្រូវទទួល 9000 នាក់ចំណែកឯអាល្លឺម៉ង់ដែលមានសក្តានុពលសេដ្ឋកិច្ចល្អជាងគេនៅអឺរ៉ុបនោះត្រូវទទួលប្រមាណ 11849 នាក់បារាំងនិងអាល្លឺម៉ង់យល់ព្រមទទួលជនភៀសខ្លួនក៏ប៉ុន្តែមានលក្ខខណ្ឌដំបូងបារាំងនិងអាល្លឺម៉ង់ចង់ឲ្យគេនិយាយថាកាតព្វកិច្ចត្រូវតែទទួលជនភៀសខ្លួននោះធ្វើឡើងជាពិសេសគឺមិនអចិន្ត្រៃយ៍រហូតនោះទេបារាំងវិញបញ្ជាក់ថាខ្លួនចង់ទទួលយកតែជនភៀសខ្លួនហើយនឹងអ្នកដែលចង់សុំសិទ្ធិជ្រកក្រោមនៅអឺរ៉ុបក៏ប៉ុន្តែមិនទទួលយកជនអន្តោប្រវេសន៍ដែលភៀសខ្លួនដោយសារវិបត្តិសេដ្ឋកិច្ចនោះទេនៅត្រង់ចំណុចនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានសរសេរនៅក្នុងរបាយការណ៍មួយកាលពីថ្ងៃពុធដាក់ទៅរដ្ឋាភិបាលបារាំងដែលថាបារាំងអាចទទួលជនភៀសខ្លួននយោបាយក៏ប៉ុន្តែទន្ទឹមគ្នានោះបារាំងក៏ត្រូវតែចាត់វិធានការផងដែរដើម្បីបង្កើនការចាប់បញ្ជូនជនអន្តោប្រវេសន៍ខុសច្បាប់ឲ្យត្រឡប់ទៅប្រទេសកំណើតវិញបារាំងអាចមានសាមគ្គីភាពនៅក្នុងរឿងទទួលជនភៀសខ្លួនក៏ប៉ុន្តែបារាំងទាមទារឲ្យមានការទទួលខុសត្រូវនេះគឺជាអ្វីដែលរដ្ឋមន្ត្រីមហាផ្ទៃបារាំងចង់និយាយបញ្ជាក់ទៅភាគីអ៊ីតាលីដែលមួយរយៈចុងក្រោយនេះបានបង្កសង្គ្រាមបកាយ៉ាងខ្លាំងជាមួយនឹងបារាំងអ៊ីតាលីដែលមានព្រំដែនជាប់ជាមួយនឹងបារាំងមិនសប្បាយចិត្តទេដែលរដ្ឋាភិបាលទីក្រុងប៉ារីប្រងើយកន្តើយនិងតែងតែចាប់បញ្ជូនជនអន្តោប្រវេសន៍នៅព្រំដែនអ៊ីតាលីនិងបារាំងនោះឲ្យត្រឡប់ចូលទៅក្នុងទឹកដីអ៊ីតាលីវិញនាយករដ្ឋមន្ត្រីអ៊ីតាលីនៅថ្ងៃអង្គារបានគម្រាមរួចហើយថាបើសិនជាប្រទេសនៅអឺរ៉ុបផ្សេងទៀតនៅតែមិនអើពើហើយនឹងយឺតយ៉ាវមិនព្រមទទួលជនភៀសខ្លួននោះអ៊ីតាលីនឹងអនុវត្តផែនការបម្រុងផែនការទី2នាយករដ្ឋមន្ត្រីអ៊ីតាលីមិនបាននិយាយលម្អិតទេក៏ប៉ុន្តែតាមប្រភពស្និទ្ធទៅនឹងរដ្ឋាភិបាលអ៊ីតាលីនៅក្នុងផែនការទី2នេះអ៊ីតាលីអាចនឹងផ្ដល់ទិដ្ឋាការរយៈពេល3ខែដល់ជនអន្តោប្រវេសន៍ហើយនឹងអ្នកដែលចង់សុំសិទ្ធិជ្រកកោនទិដ្ឋាការបណ្ដោះអាសន្ននេះនឹងអាចបើកសិទ្ធិឲ្យពួកគេធ្វើដំណើរដោយសេរីនៅក្នុងលំហ Schengenអ៊ីតាលីនៅក្នុងសម័យដឹកនាំរបស់នាយករដ្ឋមន្ត្រី Berlusconi ធ្លាប់បានបញ្ចេញជនអន្តោប្រវេសន៍បែបនេះចេញពីទឹកដីអ៊ីតាលីម្ដងហើយបន្ទាប់ពីប្រទេសអឺរ៉ុបដទៃទៀតមិនព្រមជួយដោះស្រាយបញ្ហាជនអន្តោប្រវេសន៍ហើយនឹងទុកឲ្យអ៊ីតាលីត្រូវឈឺក្បាលដោះស្រាយតែម្នាក់ឯងសម្រាប់ទីក្រុងរ៉ូមអ៊ីតាលីតាមពិតគ្រាន់តែជាច្រកទ្វារសម្រាប់ធ្វើដំណើរទៅប្រទេសអឺរ៉ុបផ្សេងទៀតក៏ប៉ុន្តែមិនមែនជាប្រទេសគោលដៅចង់រស់នៅរបស់ជនអន្តោប្រវេសន៍នោះទេលើកនេះអ៊ីតាលីទាមទារឲ្យសហភាពអឺរ៉ុបធ្វើកំណែទម្រង់ប័ណ្ណបញ្ជាផ្ទៃក្នុងទីក្រុងឌូប្លង់ដែលបានកំណត់ថាជនអន្តោប្រវេសន៍ត្រូវតែដាក់ពាក្យសុំសិទ្ធិជ្រកកោនទៅរដ្ឋាភិបាលរបស់ប្រទេសដែលពួកគេបានមកជាន់ដំបូងគេនៅក្នុងសហភាពអឺរ៉ុបបារាំងវិញបានទាមទារអ៊ីតាលីគោរពច្បាប់អឺរ៉ុបស្តីពីការទទួលជនអន្តោប្រវេសន៍ហើយនឹងត្រូវបង្កើតជំរំរងចាំមួយដែលនៅទីនោះជនអន្តោប្រវេសន៍នឹងត្រូវកំណត់បែងចែកជាពីរគឺមួយជាជនភៀសខ្លួនដែលចង់សុំសិទ្ធិជ្រកកោននិងមួយទៀតជាជនអន្តោប្រវេសន៍ខុសច្បាប់ដែលគេត្រូវបញ្ជូនចេញពីទឹកដីអឺរ៉ុបវិញទីក្រុងប៉ារីនៅបានព្រមានថានឹងទាមទារមានការផ្លាស់ប្ដូរលក្ខខណ្ឌធ្វើដំណើរនៅអឺរ៉ុបប្រសិនបើអ៊ីតាលីធ្វើដូចមុនគឺបញ្ជូនចេញជនអន្តោប្រវេសន៍មកក្នុងទឹកដីអឺរ៉ុបជាពិសេសគឺបារាំងតែម្ដងដែលមានព្រំដែនជាប់ជាមួយនឹងអ៊ីតាលីនោះ
បារាំងនឹងបង្កើនផងដែរនៅវិធានការពង្រឹងការត្រួតពិនិត្យនៅតាមព្រំដែនដោយដែលបារាំងធ្លាប់ធ្វើកាលពីមុនដើម្បីទប់ស្កាត់កុំឲ្យជនអន្តោប្រវេសន៍ធ្វើដំណើរដោយខុសច្បាប់ចេញពីទឹកដីអ៊ីតាលីចូលមកក្នុងទឹកដីបារាំងបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.orfi.fr ឬជាភាសាបារាំង www.khmer.rfi.fr ទេសនាសារព័ត៌មានទស្សនៈសារព័ត៌មាននៅថ្ងៃប្រហ័សនេះរៀបចំជូនដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសារព័ត៌មាននៅក្នុងស្រុកខ្មែរចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអធិប្បាយដូចតទៅរឿងកម្ពុជាដាក់កំណត់ទូតជាថ្មីទៅវៀតណាមគឺជាប្រធានរឿងសំខាន់ដែលកាសែតធំៗក្នុងស្រុកចាប់អារម្មណ៍ខ្លាំងនៅថ្ងៃប្រហ័សនេះកាសែតភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងរឿងនេះនៅចំកណ្ដាលទំព័រមុខរបស់ខ្លួនថាកម្ពុជាដាក់កំណត់ទូតមួយទៀតរឿងវៀតណាមសង់ប៉ុស្តិ៍យោធាដោយមិនមានអមនៅរូបភាពភ្នំពេញប៉ុស្តិ៍បានរាយការណ៍ថាជាថ្មីម្ដងទៀតរាជរដ្ឋាភិបាលកម្ពុជាកាលពីម្សិលមិញបានស្នើរដ្ឋាភិបាលវៀតណាមត្រូវតែបញ្ឈប់ជាបន្តនៃការជីកដីដើម្បីចាក់គ្រឹះសាងសង់ប៉ុស្តិ៍យោធានៅជិតភូមិព្រៃស្បូវឃុំសំពៅពួនស្រុកកោះធំខេត្តកណ្ដាលបាទតាមភ្នំពេញប៉ុស្តិ៍កំណត់ទូតនេះបានធ្វើឡើងខណៈដែលវៀតណាមនៅមិនទាន់ឆ្លើយតបនៅឡើយនៅសំណើលបស្រាដែលជីកចូលក្នុងទឹកដីខ្មែរក្នុងខេត្តរតនគិរីចំណែកកាសែតកោះសុនភាពវិញបានឡើងចំណងជើងរឿងនេះធំថាការតវ៉ាថ្មីមួយទៀតកំណត់ទូតជំវិញការសាងសង់ប៉ុស្តិ៍យោធាវៀតណាមនៅជាប់ស្រុកកោះធំចំពោះកាសែតរស្មីកម្ពុជាបានដាក់ចំណងជើងរឿងនេះថាវៀតណាមផ្កើនមានទាំងជីកស្រះទឹកមានទាំងធ្វើពលយាមនៅកោះធំដោយឡែកកាសែតកម្ពុជាថ្មីវិញបានឲ្យចំណងជើងរឿងនេះធំដែលថាកម្ពុជាទាមទារឲ្យវៀតណាមបញ្ឈប់ការសាងសង់ប៉ុស្តិ៍យោធានៅត្រង់ចំណុចឃុំសំពៅពួនខុសពីកាសែតទាំង3ខាងលើកម្ពុជាថ្មីបានរំលេចនៅរូបភាពមួយផ្ទាំងធំក្រោមចំណងជើងអត្ថបទរបស់ខ្លួនដោយបង្ហាញពីលោកហៅនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាផ្ដល់បទសម្ភាសន៍ដល់អ្នកកាសែតក្រៅពីរឿងនេះប្រធានរឿងកម្មករធ្វើកតកម្មក៏ត្រូវបានកាសែតក្នុងស្រុកលើកយកមកដាក់នៅទំព័រមុខរបស់ខ្លួនផងដែរកាសែតកោះសុនភាពបានឲ្យចំណងជើងរឿងនេះថាកតកម្មឡើងកម្ដៅកម្មករនាំគ្នាបិទផ្លូវសារជាថ្មីអមដោយរូបភាពខនាតមួយស៊ុំបង្ហាញពីកម្មករកម្មការនីតវ៉ាបិទកំណត់ផ្លូវព្រះមនីរ៉េតក៏សម្ភារបានរាយការណ៍ថានៅព្រឹកម្សិលមិញក្រុមកម្មករកម្មការនីចំនួនជិត 2000 នាក់របស់ក្រុមហ៊ុន KDWND បានបន្តធ្វើបាតកម្មតវ៉ាទាមទារលក្ខខណ្ឌការងារចំនួន5ចំណុចចុងក្រោយក្នុងលក្ខខណ្ឌទាំងអស់12ចំណុចក្រុមកម្មករបានប្រមូលព្រមគ្នាបិទផ្លូវព្រះមនីរ៉េតទាំងស្រុងដែលបណ្ដាលឲ្យកកស្ទះចរាចរណ៍អស់រយៈពេលរាប់ម៉ោងចំណែកកាសែតភ្នំពេញប៉ុស្តិ៍វិញមិនបានដាក់ចំណងជើងរឿងនេះធំនៅលើទំព័រមុខរបស់ខ្លួនឡើយដោយជំនួសមកវិញនៅការរំលេចដោយរូបភាពមួយផ្ទាំងធំបង្ហាញពីក្រុមកម្មករកម្មការនីជាង 1000 នាក់កំពុងឈរតវ៉ាយ៉ាងណាក៏ដោយភ្នំពេញប៉ុស្តិ៍បានយកចំណងជើងរឿងនេះទៅលាក់នៅទំព័រខាងក្នុងរបស់ខ្លួនដោយដាក់ថាកម្មកររោងចក្រ WND នឹងចូលធ្វើការនៅថៃសុកចំណែកកាសែតកម្ពុជាថ្មីវិញបានដាក់ចំណងជើងរឿងនេះលើទំព័រមុខរបស់ខ្លួនថាកម្មករដែលធ្វើកតកម្មបិទផ្លូវមុខរោងចក្រ KDWND ដោះស្រាយជាមួយថៅកែរោងចក្រនៅថ្ងៃ22មិថុនាកម្ពុជាថ្មីក៏ដោយកាសែតទាំងពីរខាងលើដែរបានលម្អអត្ថបទរបស់ខ្លួនដោយរូបភាពស្ដីពីកម្មករកម្មការនីកំពុងឈរតវ៉ាដោយឡែកកាសែតរស្មីកម្ពុជាវិញមិនបានចាប់អារម្មណ៍ពីរឿងនេះទេសម្រាប់ការចេញផ្សាយរបស់ខ្លួននៅថ្ងៃប្រហ័សនេះក្រៅពីប្រធានរឿងព្រំដែនជាមួយវៀតណាមនិងរឿងកម្មករតវ៉ារឿងលោកសុនឆៃស្នើឲ្យបង្ហាញកិច្ចព្រមព្រៀងសម្បទានអាកាសយានដ្ឋានក៏ត្រូវបានកាសែតភ្នំពេញប៉ុស្តិ៍លើកយកមកដាក់លើទំព័រមុខផ្នែកខាងឆ្វេងរបស់ខ្លួនផងដែរចំណែកផ្នែកខាងស្ដាំវិញភ្នំពេញប៉ុស្តិ៍បានឲ្យតម្លៃលើប្រធានរឿងរដ្ឋាភិបាលជំរុញឲ្យពង្រឹងកម្លាំងពលកម្មជំនាញយ៉ាងណាក៏ដោយប្រធានរឿងទាំងពីរនេះមិនស្ថិតក្នុងការចាប់អារម្មណ៍របស់កាសែតកោះសុនភាពរស្មីកម្ពុជានិងកម្ពុជាថ្មីនោះទេសម្រាប់ទំព័រមុខរបស់ខ្លួននីមួយៗផ្ទុយទៅវិញកាសែតកោះសុនភាពបានឲ្យតម្លៃលើប្រធានរឿងល្បិចបោកឲ្យពលរដ្ឋខ្ចីលុយធនាគារមកចងការប្រាក់ឲ្យខ្លួនចំណែកកាសែតរស្មីកម្ពុជាវិញបានឲ្យតម្លៃខ្លាំងលើប្រធានរឿងមានស្នាមប្រេះដីច្រាំងទន្លេមេគង្គប្រវែង400ម៉ែត្រនៅស្រុកស្ទឹងត្រង់គណៈកាសែតរស្មីកម្ពុជាបានឲ្យតម្លៃលើប្រធានរឿងអតីតមន្ត្រីកងរាជអាវុធហត្ថរហស្សនាមឆ្មាពិឃាតច័ន្ទចៅដែលចាប់ខ្លួនពីបទបាញ់បោះដោយសេរីត្រូវបានតុលាការដោះលែង
វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងបទយូហ្គាស្របពេលដែលកម្ពុជាកំពុងបង្វែរទិសការបណ្ដុះបណ្ដាលថ្នាក់ឧត្តមសិក្សាពីជំនាញទន់ទៅដូចជាជំនាញសេដ្ឋកិច្ចពាណិជ្ជកម្មមកជំនាញបច្ចេកទេសវិញនាយករងសាកលវិទ្យាល័យខេមរៈលោកបណ្ឌិតរស់រាវុធបានមើលឃើញថាការអប់រំខាងបច្ចេកទេសជាការចាំបាច់សម្រាប់កម្ពុជានាពេលបច្ចុប្បន្ននិងទៅអនាគតក៏ប៉ុន្តែលោកថានិស្សិតខ្មែរជាច្រើនចង់រៀនជំនាញបច្ចេកមិនចង់រៀនជំនាញបច្ចេកទេសទេពួកគេចង់រៀនតែមុខវិជ្ជាណាស្រួលហើយងាយរៀនដើម្បីចូលរួមការកសាងធនធានមនុស្សសាស្ត្រាចារ្យរូបនេះបានអាងថាសាកលវិទ្យាល័យខេមរៈរបស់លោកកំពុងផ្ដល់ឱកាសដល់កូនអ្នកក្រីក្រឲ្យរៀនថ្នាក់ឧត្តមសិក្សាតាមរយៈការបង់ថ្លៃសិក្សាប្រចាំថ្ងៃមួយថ្ងៃ 2000 សូមអញ្ជើញស្ដាប់បទយូហ្គារបស់អឹមណាវិនដូចតទៅខ្ញុំសូមជំរាបសួរលោកបណ្ឌិតរស់រាវុធបាទជំរាបសួរបាទលោកគ្រូជាសាស្ត្រាចារ្យជាសាកលវិទ្យាធិការរងនៃសាកលវិទ្យាល័យខេមរៈសាកលវិទ្យាល័យខេមរៈមានកម្មវិធីមួយដែលធ្វើឲ្យមានការចាប់អារម្មណ៍គឺថាសិស្សក្រីក្រអាចបង់ប្រាក់2000រៀលក្នុងមួយថ្ងៃដើម្បីសិក្សាថ្នាក់ឧត្តមសិក្សានៅទីនេះខ្ញុំចង់ដឹងថាហេតុអីបានសាកលវិទ្យាល័យខេមរៈនឹងមានកម្មវិធីបែបនេះបាទសូមអរគុណសាកលវិទ្យាល័យខេមរៈផ្ដោតចង់បណ្ដុះបណ្ដាលចំពោះកូនខ្មែរនៅក្នុងប្រទេសកម្ពុជាយើងនេះយើងសង្កេតឃើញថាសាកលវិទ្យាល័យបើកច្រើនណាស់ហើយភាគច្រើនបង់ថ្លៃអញ្ចឹងសួរថាតើកូនខ្មែរដែលខ្វះលទ្ធភាពនោះឲ្យគ្នាទៅណាអ្នកជនបទមួយចំនួនគាត់មិនមានលទ្ធភាពកាន់លុយទាំងរយមកបង់ថ្លៃសាលាទេអញ្ចឹងគាត់អាចសន្សំមួយថ្ងៃ2000បង់ថ្លៃសាលាហើយអាចចូលរៀនថ្នាក់ឧត្តមសិក្សាបាននៅពេលមួយថ្ងៃ2000ហ្នឹងហើយបង់រាល់ថ្ងៃហើយសរុបទៅមួយឆ្នាំត្រូវអស់ប្រមាណដែរនិស្សិតបង់គឺចូលក្នុង$180ដូចគ្នានឹងការបង់សរុបដែរគុណភាពយ៉ាងម៉េចវិញគុណភាពធានាទេ$180ក្នុងមួយឆ្នាំហ្នឹងសម្រាប់ការរៀនហើយពួកគាត់ត្រូវរៀនលើជំនាញអីខ្លះបាទកន្លែងនេះគឺបរិញ្ញាបត្រគ្រប់ជំនាញឯកទេសដែលខ្ញុំមាន7មហាវិទ្យាល័យគឺមានតាំងពីនីតិសាស្ត្រមានតាំងពីគ្រប់គ្រងពាណិជ្ជកម្មសេដ្ឋកិច្ចចំណែកឯគុណភាពមិនមែនសំដៅទៅលើការបង់ប្រាក់ដែលមានគុណភាពទេគឺគុណភាពគ្រូដែលអញ្ជើញគាត់មកបង្រៀននៅសាកលវិទ្យាល័យខ្ញុំនេះគ្រូសុទ្ធតែមានបទពិសោធន៍សញ្ញាបត្រជាពិសេសបទពិសោធន៍ក្នុងការស្រាវជ្រាវរកឯកសារលោកគ្រូនៅក្នុងបរិបទក្រសួងអប់រំកំពុងតែធ្វើការកែតម្រង់វិស័យអប់រំនៅកម្ពុជាអញ្ចឹងសាកលវិទ្យាល័យខេមរៈមានការកែតម្រង់មុខវិជ្ជាអីដែលត្រូវបង្រៀនទេដើម្បីស្របតាមគេហៅថាសកលភាវូបនីយកម្មស្របតាមសមាហរណកម្មអាស៊ានអីទេបាទកន្លែងនេះសំណួរល្អដែលខ្ញុំចង់បង្ហាញថាតើសាកលវិទ្យាល័យខេមរៈមានគុណភាពយ៉ាងម៉េចចំណុចទី1សាកលវិទ្យាល័យខេមរៈធ្វើគុណវុឌ្ឍិដើម្បីពង្រឹងគុណភាពអប់រំទៅតាមក្រសួងអប់រំដែលចង់បានចំណុចទី1ចំណុចទី2សាកលវិទ្យាល័យខេមរៈបណ្ដុះបណ្ដាលមួយរយៈកាលកន្លងមកនេះក្នុងចំណោមប្រឡងនៅវិទ្យាស្ថានជាតិអប់រំគឺក្នុងចំណោមនិស្សិត5នាក់សាកលវិទ្យាល័យខេមរៈប្រឡងជាប់3ប្រឡងចូលគ្រូចំណែកឯផ្នែកទំនាក់ទំនងអន្តរជាតិរហូតមកដល់បច្ចុប្បន្ននេះមាននិស្សិតប្រឡងជាប់ផ្នែកស្ត្រីពិភពលោកដែលឆ្នាំក្រោយនេះគាត់នឹងទៅធ្វើមហាសន្និបាតនៅអន្តរជាតិចំណែកឯជំនាញទូទៅយើងនិយាយចឹងចុះព្រោះថានៅបច្ចុប្បន្ននេះអ្នកដឹកនាំតាំងពីនាយកសាលាឡើងទៅសុទ្ធតែចេញពីខេមរៈហើយថ្នាក់ដឹកនាំតាមអង្គភាពមួយចំនួនសុទ្ធតែចេញពីខេមរៈ
ដោយរាប់តាំងពីបញ្ញាបត្ររហូតដល់ថ្នាក់បណ្ឌិត ខ្ញុំសូមចូលរួមអបអរសាទរជាមួយនឹងលទ្ធផលដែលសាកលវិទ្យាល័យខេមរៈបានសម្រេចក៏ប៉ុន្តែចេះលោកគ្រូសាកលវិទ្យាល័យស្រុកខ្មែរយើងសាកលវិទ្យាល័យមួយណាក៏បរៀនខាងសេដ្ឋកិច្ចបរៀនខាងគ្រប់គ្រងបរៀនខាង marketing អីចឹងហើយរហូតមកដល់ពេលថ្មីនេះក្រសួងអប់រំក៏បានចេញសេចក្តីប្រកាសមួយដែរគឺប្រកាសមិនឲ្យមានការបើកបង្រៀនខាងជំនាញដូចខាងលើនឹងទៀតទេដោយសារតែមានចំនួនច្រើនហើយមិនបានសាកលវិទ្យាល័យជាទូទៅមិនមែនថាតែសាកលវិទ្យាល័យខេមរៈទេសាកលវិទ្យាល័យឯកជនជាទូទៅមិនបានគេមិនបង្រៀនឲ្យមានសាលាបច្ចេកទេសដោយដែលគេមើលឃើញថាទីផ្សារអនាគតខ្វះដូចជារឿងអគ្គិសនីដូចជាខ្វះខាងឧស្សាហកម្មរ៉ែឧស្សាហកម្មអីដែលនៅស្រុកខ្មែរយើងថានឹងអាចមានទីផ្សារនោះលោកគ្រូបញ្យល់បានទេផងនោះបាទសូមអរគុណកន្លែងនេះដែលខ្ញុំចង់បានហើយខ្ញុំមិនដឹងទៅផ្សព្វផ្សាយឯណាថ្ងៃនេះជាកិត្តិយសរបស់ខ្ញុំមួយដែលចង់ផ្ញើសារទៅក្រសួងអប់រំក៏ដូចជារដ្ឋាភិបាលគឺប្រទេសណាក៏ដោយនៅលើពិភពលោកគឺត្រូវតែមានខាងក្រមជំនាញបច្ចេកទេសនេះទើបអាចទ្រទ្រង់សេដ្ឋកិច្ចនៃប្រទេសជាតិបានកន្លែងនេះគឺទាមទាររយៈពេលវែងហើយត្រូវការផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋជាពិសេសយុវជនគាត់យល់ពីបញ្ហានេះកន្លែងដែលមិនបានផ្សព្វផ្សាយហើយគាត់មិនយល់នេះហើយដែលធ្វើឲ្យការបើកថ្នាក់បច្ចេកទេសបរាជ័យខ្ញុំឧទាហរណ៍មួយនៅសាលាបច្ចេកទេសរបស់ឯកឧត្តមអូនពុននិរ័ត្នដែលលោកបានសាងសង់នៅឃុំវិហារសួរស្រុកសាច់កណ្ដាលខេត្តកណ្ដាលនេះគឺកន្លែងហ្នឹងសម្រាប់បណ្ដុះបណ្ដាលកូនខ្មែរផ្នែកបច្ចេកទេសប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះសួរថាតើកូនខ្មែរចំនួនប្រមាណអ្នកដែលបានទៅរៀនកន្លែងនោះគឺគាត់អត់យល់ថាការរៀនបច្ចេកទេសនេះគឺជួយទ្រទ្រង់ជីវភាពរបស់គាត់ជួយឲ្យគាត់មានចំណេះដឹងអាចរកប្រាក់បានអាចប្រកួតប្រជែងបានកន្លែងនេះគឺគាត់ខ្វះការយល់ដឹងកន្លែងហ្នឹងទី1ហើយបើនិយាយពីកន្លែងនេះគឺពាក់ព័ន្ធនឹងទីផ្សារទៀតអញ្ចឹងមានន័យថាទីផ្សាររៀនខាងគ្រប់គ្រងរៀនខាងសេដ្ឋកិច្ចហ្នឹងស្រួលរកការងារធ្វើជាងបច្ចេកទេសនៅកម្ពុជាបច្ចុប្បន្នបាទងាយគឺពួកគាត់គិតថាកន្លែងហ្នឹងងាយហើយស្រួលរៀនធម្មតារៀនផ្នែកសេវាគឺងាយស្រួលរៀនហើយគាត់ងាយរកទីផ្សារប៉ុន្តែគាត់អត់បានគិតពីរយៈពេលវែងទេប៉ុន្តែសម្រាប់លោកសាស្ត្រាចារ្យលោកមើលឃើញថាជំនាញគ្រប់គ្រងជំនាញទីផ្សារជំនាញអីហ្នឹងទៅអនាគតទៅនៅតែមានទីផ្សារស្រួលអញ្ចឹងទៀតឬក៏ជំនាញបច្ចេកទេសដែលត្រូវតែនិស្សិតចាប់ផ្ដើមរៀនបាទកន្លែងនេះយើងត្រូវដើរទន្ទឹមគ្នាព្រោះបច្ចុប្បន្ននេះឃើញថាផ្នែកសេវាកម្មគឺប៉ោងឡើងប៉ុន្តែផ្នែកបច្ចេកទេសនៅមានកម្រិតមិនមែនអត់សោះនៅមានកម្រិតកន្លងទៅមានការលើកឡើងចេះថាសាលាឯកជនភាគច្រើនគេបើកដើម្បីប្រាក់ចំណេញហើយសាលាបច្ចេកទេសមិនថាតែបច្ចេកទេសខាងកសិកម្មបច្ចេកទេសអេឡិចត្រូនិកទេគឺទាមទារការចំណាយទុនច្រើនដើម្បីទិញឧបករណ៍ពិសោធន៍រៀបចំបន្ទប់សិក្សាអីហ្នឹងគឺតម្លៃច្រើនណាស់អញ្ចឹងហើយបានសាលាឯកជនភាគច្រើនអត់សូវមានថ្នាក់បច្ចេកទេសហ្នឹងលោកគ្រូមើលឃើញតែអញ្ចឹងដែរឬយ៉ាងម៉េចមើលបាទកន្លែងនេះជាការត្រឹមត្រូវណាស់ខ្ញុំឧទាហរណ៍សាកលវិទ្យាល័យខេមរៈរបស់ខ្ញុំនេះដែលបើកមុខវិជ្ជាមហាវិទ្យាល័យគីមីនិងជីវៈត្រូវការបន្ទប់ពិសោធន៍ត្រូវការឧបករណ៍ពិសោធន៍ត្រូវការសាស្ត្រាចារ្យដែលមានជំនាញពិសោធន៍គឺត្រូវការចំណាយទុនច្រើនហើយធម្មតាបច្ចេកទេសសិក្សាទ្រឹស្ដីផ្សារភ្ជាប់ជាមួយនឹងការអនុវត្តបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមពៀវនាវឲ្យស្ថាប័នដែលពាក់ព័ន្ធគឺចាប់ផ្ដើមរំលឹកឡើងវិញនៅបញ្ហាបច្ចេកទេសនេះដើម្បីជួយកសាងប្រទេសរបស់យើងមានន័យថាសាលាឯកជនក៏ត្រូវជាផ្នែកសំខាន់មួយដើម្បីកសាងធនធានមនុស្សរឿងបច្ចេកទេសហ្នឹងដែរបាទព្រោះយើងបណ្ដុះធនធានមនុស្សដើម្បីជួយប្រទេសជាតិចុះបើយើងគ្រាន់តែបណ្ដុះយកតែលុយអាហ្នឹងមានន័យថាម៉េចខ្ញុំសូមអរគុណលោកបណ្ឌិតរស់រាវុធសាកលវិទ្យាធិការរងនៃសាកលវិទ្យាល័យខេមរៈដែលបានផ្ដល់បទសម្ភាសន៍បាទសូមអរគុណបាទស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI 1ម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទីម៉ោង 10:30 នាទីនិងម៉ោង 11:30 នាទីថ្ងៃរសៀលនៅម៉ោង 2:30 នាទីម៉ោង 3:30 នាទីម៉ោង 4:30 នាទីនិងម៉ោង 5:30 នាទីស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក
លោកស្រីអ្នកនាងកញ្ញាកម្មវិធីព័ត៌មានសម្រាប់ព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណនៅ